គុណណាមធោរតនតយស័កទូលព្រះអង្គគុំខ្ញុំព្រះអង្គម្ចាស់ទាំងពីរព្រះអង្គសូមលើកំងអង្ជលីក្រាបសំពះនមស្ការទិសដៅចំពោះគុណនៃបរតនត្រៃទាំង3មានពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនដ៏ដ៏ដំប្រសើរលើសលោកដោយគិរវៈឆ្លាតថ្លាទៅយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះអគ្គមហាសង្ឃាធិបតីសម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងព្រមទាំងសម្ដេចគ្រប់ឋានានុក្រមទាំងអស់នមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះមហាចន្ទសធាជាព្រះប្រធាននៃអង្គការសង្ឃសង្គមកម្ពុជានមស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរានុត្តរៈនិវភិក្ខុសាមណេរគ្រប់គ្រប់ព្រះអង្គដោយសេចក្តីជ្រះថ្លារយ៉ាងក្រៃលែងធ្វើសេចក្តីរាប់អានចំពោះគណៈជាម្ចាស់ដែលមានប្រវត្តិមាននៅក្នុងបន្ទប់ផ្សាយក៏ដូចជាជំរាបចម្រើនពរចំពោះញោមញាតិសាធុសពបរិសុទ្ធប្រជាពលរដ្ឋបរិស័ទទាំងអស់ដែលតែងតែបានតាមដានព្រះសម្ដាប់និងស្ដាប់នៅក្នុងកម្មវិធីសង្ឃទានព្រះពុទ្ធសាសនានៃអង្គការសង្ឃសង្គមកម្ពុជាដែលយើងធ្វើការផ្សាយជារៀងរាល់សប្ដាហ៍រៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យវេលាម៉ោង7ដល់ម៉ោង8យប់តាមរយៈស្ថានីយ៍វិទ្យុជាតិបារាណាត FM 100 SM 97.30 MHz នៅផ្សាយចេញពីមន្ទីរព័ត៌មានខេត្តព្រៃវែងហើយនៅក្នុងឱកាសនេះខ្ញុំព្រះករុណាថ្មភាពបានព្រះវត្តមានចូលក្នុងបន្ទប់ផ្សាយនាវេលាឱកាសនេះដើម្បីបានជួបជាមួយនឹងញាតិញោមសាធុសពបរោះស្រីប្រុសពជាពុទ្ធបរិស័ទទាំងអស់សាជាថ្មីម្ដងទៀតនៅក្នុងបន្ទប់ផ្សាយហើយជាកិច្ចដំបូងនេះខ្ញុំព្រះកណ្ដាលអាភិបសូមចម្រើនពរជម្រាបជូនញាតិញោមស្រីប្រុសពជាពុទ្ធបរិស័ទទាំងអស់នៅអំពីតកតងកម្មវិធីបុណ្យកឋិនទានរស្មីសាមគ្គីឬក៏ពិធីបុណ្យកឋិនទានសាមគ្គីគឺខ្ញុំព្រះករុណាអាម៉ាភិបយើងខ្ញុំទាំងអស់គ្នាជាប្រសង្ឃអាចារ្យគណៈកម្មការបាសកបាសិកាសីលវ័នសិលវតីនៅពុទ្ធបរិស័ទចំណុះជើងវត្តស្នាយបុណ្យស្ថិតនៅភូមិស្នាយបុណ្យឃុំជីផុចស្រុកមេសាងខេត្តព្រៃវែងបានស្រស់ស្រោមូលមតិគ្នាជាឯកច្ឆានបដិប្រាំប្រពៃពិធីបុណ្យកឋិនទានសាមគ្គីដើម្បីដង្ហែទៅប្រគេនពេលប្រគេនព្រះវិខោសង្ឃគង់ចាំព្រះវស្សាអស់ត្រីមាសក្នុងវត្តសីមាវត្តស្នាយបុណ្យស្ថិតនៅភូមិស្នាយបុណ្យឃុំជីផុចស្រុកមេសាងខេត្តព្រៃវែងអាស្រ័យដោយបានប្រគេននឹងជម្រាបជូនខាងលើខ្ញុំព្រះករុណាយើងខ្ញុំទាំងអស់គ្នាសូមគោរពនិមន្តនឹងអញ្ជើញព្រះតេជគុណព្រះអាដាមលោកជំទាវលោកស្រីនាងកញ្ញានិងសពរោះជនចិត្តឆ្ងាយមេត្តាចូលរួមកម្មវិធីបុណ្យកថាទាននេះឲ្យបានអធិកអធមនិងចាប់មគ្គផលតាមកម្លាំងសទ្ធាជ្រះថ្លារៀងៗខ្លួនកម្មវិធីបុណ្យប្រារព្ធឡើងនៅថ្ងៃអាទិត្យ400ខែអាសត់ឆ្នាំចសម្បត្តិស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី28ខែតុលាគ្រិស្តសករាជ2018នឹងគឺថ្មសង្ខេបខ្លីញាតិញោមណាអញ្ចឹងពិធីបុណ្យកឋិនទានសាមគ្គីគឺខ្ញុំព្រះករុណាអាភិបនឹងធ្វើការដង្ហែទៅពីវត្តរោងដំរីនេះញាតិញោមណាអញ្ចឹងដង្ហែទៅកាន់វត្តស្នាយបុណ្យហ្នឹងគឺនៅថ្ងៃ5រោចញាតិញោមនៅថ្ងៃ5រោចត្រូវនឹងថ្ងៃច័ន្ទប៉ុណ្ណាយើងជួបជុំគ្នានៅវត្តរោងដំរីវេលាម៉ោង7កន្លះព្រឹកញាតិញោមជួបជុំគ្នានៅវត្តរោងដំរីបន្ទាប់មកគឺយើងរាងរថយន្តបន្តដំណើរឆ្ពោះទៅវត្តស្នាយបុណ្យស្ថិតនៅភូមិស្នាយបុណ្យស្រុកមេសាងខេត្តព្រៃវែងអញ្ចឹងកម្មវិធីបុណ្យនេះគឺយើងប្រារព្ធឡើងនៅថ្ងៃ4រោច5រោចប៉ុណ្ណា400 500ខែសុចប៉ុន្តែបច្ចៈញាតិញោមដែរអញ្ជើញទៅជាមួយអាត្មាភាពគឺអាត្មាចេញដំណើរដង្ហែទៅគឺជប់ជុំគ្នានៅវត្តរោងដំរីវេលាម៉ោង 7:30 នាទីព្រឹកនៅថ្ងៃច័ន្ទ5រោចខែអាសត់ត្រូវនឹងថ្ងៃទី29ខែតុលាគ្រិស្តសករាជ2018ហ្នឹងគឺយើងឡើងរថយន្តទៅហើយទៅដល់ប្រហែលជាម៉ោង9អីទេញាតិញោមមិនយូរទេ
ជិះឡានប្រហែលជា1ម៉ោងដល់1ម៉ោងនេះខ្ញុំថា1ម៉ោងចុះថាយូរបំផុតពីព្រៃវែងទៅដល់ស្រុកមេសាំងហ្នឹងអញ្ចឹងការតែអាត្មាប្រគេននឹងជម្រាបជូនខាងលើសូមរតនានិមន្តប្រកាសណាជាម្ចាស់គ្រូព្រះអង្គក៏ដូចជាញោមញាតិស្រីប្រុសប្រជាពុទ្ធបរិស័ទទាំងអស់មេត្តាចូលរួមឲ្យបានច្រើនកុសកលនៅក្នុងកម្មវិធីបុណ្យនេះជាពិសេសញាតិញោមដែលនៅក្រុងព្រៃវែងប៉ុណ្ណាហើយញាតិញោមស្រីប្រុសទាំងអស់ចង់ដឹងឬក៏ចង់បានព័ត៌មានបន្ថែមញាតិញោមអាចតំណាក់តំណងមកអាត្មាភាពផ្ទាល់តាមរយៈស្ថានតាមរយៈប្រព័ន្ធទូរស័ព្ទលេខ0158713729 0158713729មួយខ្សែទៀត0889777190 0889777190ណាខ្ញុំនឹងគឺលេខអាត្មាភាពផ្ទាល់ញាតិញោមចង់ដឹងព័ត៌មានបន្ថែមឬក៏ចង់អញ្ជើញចូលរួមក្នុងពិធីបុណ្យកឋិនទានដែរអាត្មាដង្ហែទៅស្រុកមេសាន់ហ្នឹងអាចទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទខាងលើឬក៏អាចតាក់ទងទៅតាមប្រព័ន្ធ Facebook ដែលរបស់អាត្មាភាពផ្ទាល់ក៏បានដែរប៉ុណ្ណាហ្នឹងគឺតាក់ទងជាមួយនឹងពិធីបុណ្យកឋិនទានរស្មីសាមគ្គីដង្ហែទៅវេប្រគេនព្រះភិក្ខុសង្ឃគង់ចាំព្រះវស្សានៅឯវត្តស្នាយបុណ្យគឺជាវត្តកំណើតរបស់ខ្ញុំព្រះករុណាអាត្មាភាពនៅឯស្រុកមេសាំងឯណោះប៉ុណ្ណាហ្នឹងគឺចម្រើនកជំរាបជូនញាតិញោមប៉ុណ្ណឹងដើម្បីបានជ្រាបជាព័ត៌មានហើយសូមញាតិញោមអញ្ជើញឲ្យបានចាងកកតាមសទ្ធារបស់ញាតិញោមប៉ុណ្ណាគឺថ្មតតូចហើយតតូចទៀតគឺចង់ឲ្យញាតិញោមបានអញ្ជើញទៅដល់ទឹកដីនៃស្រុកមេសាំងរបស់ថ្មភាពផ្ទាល់ឲ្យបានច្រើនដើម្បីចូលរួមពិធីបុណ្យនេះសូមបញ្ជាក់ញាតិញោមថាពេលដែលយើងទៅពេលម៉ោង7កន្លះព្រឹកហ្នឹងដល់អស់នោះប្រហែលជាម៉ោង9យើងដង្ហែអង្គកឋិនទានវេជុំវិញព្រះវិហារ3ជុំវេប្រគេនព្រះវិខោសង្ឃតែម្ដងប៉ុណ្ណាគឺយើងទៅថ្ងៃហែចឹងញាតិញោមជ្រាបអញ្ចឹងទៅគឺយើងអញ្ជើញទៅថ្ងៃហែបន្ទាប់មកយើងនឹងចូលរួមនឹងហែអង្គកឋិនទានជុំវិញព្រះវិហារ3ជុំហើយវេប្រគេនចំពោះព្រះវិខោសង្ឃតែម្ដងណាញាតិញោមហ្នឹងគឺចម្បានពោញាតិញោមប៉ុណ្ណឹងហើយយើងងាកមកចូលក្នុងកម្មវិធីយើងម្ដងវិញនៅក្នុងកម្មវិធីនេះគឺអាត្មាភាពទាំងពីរព្រះអង្គជាមួយនឹងព្រះអង្គចាស់ព្រះវិខោសីលៈសារោពេជ្រវិបុលកាលពីសប្តាហ៍មុនប៉ុណ្ណាបានចូលរួមក្នុងការលើកយកនៅព្រះធម៌តកតងជាមួយនឹងមារទាំង5តែព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ប្រកាសសម្ដែងតកតងទៅនឹងមារទាំង5អញ្ចឹងថ្ងៃនេះគឺនឹងលើកយកមកបន្តតកតងជាមួយនឹងមារទាំង5នេះប៉ុន្តែការពិសប្តាហ៍មុនខ្ញុំព្រះករុណាអាត្មាភិទ្ធិព្រះអង្គមកលើកយកមកតែមួយទេថ្ងៃនេះគឺបន្តនៅក្នុងកិលេសមារប៉ុណ្ណាអញ្ចឹងមានមាន5ញាតិញោមណាទី1គឺខណ្ឌសមាទី2កិលេសមាហើយទី3អភិសង្ខាសមាទី4ទេវបតមាទី5មជ្ឈមាអញ្ចឹងយើងបន្តមកក្នុងកិលេសមាកិលេសមាប្រែមកថាសេចក្តីសៅមកនៃចិត្តកិលេសហ្នឹងញាតិញោមណាកិលេសហ្នឹងប្រែមកថាសេចក្តីសៅមកនៃចិត្តអញ្ចឹងបើយើងនិយាយតើនៅក្នុងកិលេសមានេះលោកចែកចេញជា10ប្រការទី1លោភៈទី2ទោសៈទី3មោហៈទី4មនៈទី5ទិដ្ឋិទី6ថៃណៈទី7មិតវៈឬក៏មិតវៈទី8ឧទ្ធញ្ចៈទី9អវិអហេរិកៈហើយទី10ហ្នឹងអោតបៈអញ្ចឹងទាំង10នេះគឺជាកិលេសគឺជាសេចក្តីសៅមកនៃចិត្តប៉ុណ្ណាអញ្ចឹងគឺថ្ងៃនេះគឺអាត្មាលើកយកតែមួយនឹងមកទេហើយ10ចំណុចនេះនឹងយកមកបរិយាយបកស្រាយបន្តដើម្បីប្រគេនចែកជូនកណ្ដាជាម្ចាស់ញាតិញោមសិស្សប្រុសទាំងអស់បានជាទីសន្តាប់ក្នុងវេលារះត្រីនេះកណ្ដាម្ចាស់នៅក្នុងវេលារះត្រីថ្ងៃសៅរ៍11កើតខ្នាតខែអាសត់ឆ្នាំចសម្បត្តិស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី20ខែតុលាគ្រិស្តសករាជ2018ហើយញាតិញោមសិស្សប្រុសទាំងឡាយអាចតាមដានបានប៉ុណ្ណានៅក្នុង
ខណ្ឌនៅក្នុងមារទាំង5នេះគឺជាដល់ភាគច្រើនគឺមិនសូវមានបដិជនអង្គណាលោកយកមកសម្ដែងទេគឺអញ្ចឹងញាតិញោមនឹងបានស្ដាប់នៅក្នុងការបកស្រាយជាបន្តបន្ទាប់នៅក្នុងមារទាំង5នេះចំណុចទី2គឺកិលេសមារមារគឺកិលេសនេះប្រែមកថាសេចក្តីសៅហ្មងនៃចិត្តណាអញ្ចឹងមាន10យ៉ាងអញ្ចឹងសូមរតននិមន្តប្រគុណម្ចាស់ជាម្ចាស់ដើម្បីចូលរួមក្នុងការសម្ដែងនៅពធលៃលត់តាមពេលវេលាតាមការកំណត់នៃកម្មវិធីរបស់យើងកូនណាម្ចាស់សូមអរតននិមន្តតាមការគោរពសម្មនមោទនីញាមជាបឋមខ្ញុំប្រកាសសូមលើកអង្គបងអញ្ជលីក្រាបថ្វាយបង្គំចំពោះប្រជុំបីនៃព្រះត្រៃរតគឺបពតរតនបឋមរតនសង្ឃរតនដូចជារតដល់អដងអដងកំពុងកំពោះនៅលោកត្រៃឡែងនឹងមួយចំណាយទៅនោះធ្វើសេចក្តីនមស្ការចំពោះកណ្ណគុណម្ចាស់គ្រប់ព្រះអង្គនិងគុណម្ចាស់ក្នុងបន្ទប់ផ្សាយនេះផងដែរនឹងចម្រើនពរដល់ញាតិញោមជពតបរិស័ទតែតាមដានស្ដាប់ជារៀងចុងសប្ដាហ៍នៅសៅរ៍អាទិត្យរាម៉ោង7ដល់ម៉ោង8យប់ដែលមានខ្ញុំប្រកាសទាំងពីរព្រះអង្គនឹងចូលរួមសម្ដែងចែកជូនញាតិញោមសប្ដាហ៍មុនគឺខ្ញុំប្រកាសទាំងពីរព្រះអង្គនឹងលើកតកតងនៅខណ្ឌមី5នោះបានសម្ដែងតកតងទៅលើខណ្ឌមីរួចមកហើយថ្ងៃនេះចូលចំណុចទី2គឺកលេសកមីណាកលេសកមីហ្នឹងគឺគុណម្ចាស់ក៏បានសម្ដែងដែរគឺសេចក្តីសើចមកចិត្តដែលធ្វើឲ្យមនុស្សយើងនឹងត្រេកក្រោតខឹងជាដើមអញ្ចឹងតែធ្វើឲ្យមនុស្សនឹងបាត់នៅសេចក្តីល្អក្នុងខ្លួនជាដើមមួយទៀតនោះគឺកលេសកមីនេះគឺមាន10យ៉ាងនិយមទី1នោះគឺទោសៈណាទោសៈលៀភៈនិងមោហៈមានៈនិងទិដ្ឋិណាវិជ័យនៈមួយទៀតនោះគឺមិវន្តៈតាមទៅបោសណាជាដើមចឹងតើញញុំណាអញ្ចឹងខ្ញុំប្រកាសសម្ដែងតកតងចំណុចថាជា4និង5ទេចាស់និងនៅ5 4ទៀតគឺឲ្យកុំចាស់សម្ដែងទី1នោះគឺលៀភៈញញោមលោកភៈហ្នឹងគឺសេចក្តីចង់បានបំណងចង់បានហ្នឹងគឺសេចក្តីប្រាថ្នាចង់បានហួងហែងណាទោះជារបស់នោះមិនមែនជារបស់ខ្លួនឬយ៉ាងណាទេណាគឺតែងតែចង់បានប្រាថ្នាចង់បានណាអញ្ចឹងធ្វើឲ្យមនុស្សយើងហ្នឹងកើតនៅសេចក្តីទុកដែរណាមិនបានដូចបំណងហ្នឹងមានសេចក្តីទុកត្រង់ថោតខាងក្រៅចំពោះអ្នកដតីជាដើមចឹងទៅហើយមានទៀតនោះគឺមនុស្សដែលមានលៀបភៈនឹងឯងណាបងប្រាថ្នាមិនចេះចောက်មិនចេះហើយទេណាទោះម្នាក់នោះបានកកោនៅទ្រព្យសម្បត្តិច្រើនឬខ្វះក្តីក៏ដោយណាតែតែប្រាថ្នាចង់បានឯងឃើញគេល្អក៏ចង់បានដូចគេហើយតែតែធ្វើឲ្យខ្លួនឯងហ្នឹងវង្វេងនៅក្នុងលៀបនឹងឯងទៅណាចង់បានមិនចេះចង់មិនចេះហើយទូការរហូតមានការវិវិននៅអាយុជីវិតដើម្បីនឹងបានប្រមងប្រាថ្នារបស់ខ្លួនឯងជាដើមចឹងទៅណាដោយឃើញគេបានខ្លួនឯងអត់អញ្ចឹងណាណាទៅសក់ចាត់ញោមណាណាបងប្រាថ្នាចង់បានដែរតែវាមិនបានណាធ្វើឲ្យកើតទុកចិត្តរហូតមានអឃាតកម្មការសម្លាប់ចាប់ដោតគ្នាជាដើមចឹងទៅនេះហើយធ្វើឲ្យមនុស្សនឹងបាត់នៅសេចក្តីល្អក្នុងខ្លួនណាធ្វើមកចិត្តតែសេចក្តីក្តៅក្រហាយមិនសុខចិត្តរស់នៅនឹងមិនប្រកបដោយសុខស្រួលទេណាទៅណាមិនរីករាយចំពោះអ្នកណាជាមួយនឹងអ្នកណាទេនឹងរហូតមានការណាមិនសប្បាយចិត្តនឹងគ្នានឹងគ្នាជាដើមចឹងទៅហ្នឹងដោយសារអីដោយសារបំណងប្រាថ្នាចង់បានហ្នឹងមិនចេះចប់ចេះហើយទោះអ្នកដែលប្រាថ្នាចង់បានដោយបំណងប្រាថ្នាក៏ដោយឬយ៉ាងណាក៏ដោយតើសេចក្តីប្រាថ្នាបានហើយនោះតើវាសុខចិត្តទេតើវាគ្រប់គ្រាន់ទេបើមិនគ្រប់គ្រាន់មិនមែនប្រាថ្នាមិនចេះចប់មិនចេះហើយទេសេចក្តីប្រាថ្នារបស់មនុស្សមិនមានទីបញ្ចប់ទេរហូតតរតែចូលសេចក្តីស្លាប់បាត់បង់អាយុជីវិតទៅទើបបញ្ចប់បានណាថ្ងៃនេះគេចង់បានម៉ូតនេះថ្ងៃនោះគេចង់បានម៉ូតនោះណាវាបងប្រាថ្នាហ្នឹងមិនចេះចប់មិនចេះហើយ
ជួនកាលអ្នកខ្លះចង់បានពេកមិនដឹងធ្វើម៉េចបានក៏រហូតមានការប្រព្រឹត្តនៅអំពើផ្សេងផ្សេងជាដើមចឹងទៅមានការលួចឆក់ប្លន់របស់អ្នកដទៃណារហូតមានការកេងកັບកេងប្រវាញ់របស់អ្នកដទៃណាដោយសារបំណងប្រាថ្នារបស់ខ្លួនណាដើម្បីសម្រេចនៅបំណងប្រាថ្នារបស់ខ្លួនដែលកំណត់ថាខ្លួនឯងត្រូវតែបានរបស់នោះណាតែសមត្ថភាពមិនបានដល់អញ្ចឹងរកវិធីសាស្ត្រផ្សេងផ្សេងណាឬធ្វើឲ្យគេអន្តរាយឬទី1ហ្នឹងគឺឲ្យគេបាត់បង់នៅអវ័យវ័យហ្នឹងហូងហាយយកមកជារបស់ខ្លួនអញ្ចឹងទៅនឹងបំពេញចិត្តមហិច្ឆតារបស់ខ្លួនដែលប្រាថ្នាចង់បានហ្នឹងអញ្ចឹងបើមនុស្សម្នាក់បើមិនមាននៅលៀបភ័ក្រនៅក្នុងខ្លួនហ្នឹងលោភៈនៅក្នុងខ្លួនតែខ្ញុំគឺធ្វើឲ្យគេហ្នឹងចេះស្កប់ស្កល់នៅរបស់អ្វីដែលខ្លួនមានសុខចិត្តអ្វីដែលខ្លួនមានមិនទោសមនុស្សរបស់អ្នកដទៃមិនស្ដីសោកចំពោះដែលខ្លួនឯងមិនមានទេណាគេមានដោយសារគេប្រឹងរបស់គេណាយើងប្រឹងដូចគេទៅគង់តែមានដែរតើវាតិចវាច្រើនតាមសមត្ថភាពមិនមែនទៅដល់គេកັບគេប្រវាញ់ឬក្តីបៀតបៀនដើម្បីឲ្យគេវិនិច្ឆ័យឲ្យខ្លួនឯងនឹងប្រមូលណាសេចក្តីប្រាថ្នារបស់ខ្លួនឲ្យពេញចិត្តនោះវាអត់ការទេនឹងធ្វើឲ្យយើងនឹងមិនបានសេចក្តីសុខហើយធ្វើឲ្យអ្នកដទៃនឹងណាຕົកវេទនារសារយើងបើគិតជាទោសទណ្ឌណាបើមានការមានរហូតដល់បាត់អាយុជីវិតឬទ្រព្យសម្បត្តិអីក៏មានទោសទណ្ឌតាមច្បាប់រដ្ឋគឺចាប់ដាក់គុកជាដើមទាំងទៅណារហូតមានការគេទាន់គេវាយដំត្រមធាក់ជាដើមចឹងទៅអាហ្នឹងសេចក្តីប្រាថ្នាមិនចេះល្មមមិនចេះគ្រប់គ្រាន់ណាមនុស្សយើងកើតមកបំពេញនៅកំពះម៉ែប៉ុន្តែការបំពេញកំពះរបស់មនុស្សម្នាក់មិនមែនបំពេញមួយថ្ងៃហ្នឹងឲ្យពេញឲ្យហៀហោលែងបំពេញទេបានប្រមាណទទួលយកប៉ុណ្ណឹងទៅណាជីវិតកើតមកមិនមានអ្នកណាយកទ្រព្យសម្បត្តិមកជាមួយប៉ុន្តែយើងគួរតែគិតថាហេតុអ្វីបានគេមានយើងហេតុអ្វីយើងអត់ណាគិតតែប៉ុណ្ណេះឬមួយគេមានការប្រឹងប្រែងរបស់គេយ៉ាងម៉េចណាសង្កេតមើលការប្រព្រឹត្តរបស់គេផងមិនមែនគិតតែចំណុចដែលគេមានហៀហោយើងគិតតែដើម្បីកុំឲ្យគេមានណាចំណាយឈ្នះនេះគេក៏អត់ការដែរណាមួយទៀតនោះគឺទោសៈគឺការខឹងឬកំហឹងនឹងឯងមនុស្សម្នាក់បើគិតតែទោសៈក្នុងខ្លួនការសម្រេចចិត្តអ្វីមួយខ្ញុំនិយាយមកអត់មានការគិតពិចារណាទេណាការខឹងការក្រោធអីវាក្របសង្កត់នៅបញ្ញារបស់អ្នកនោះมันអាចនឹកឃើញនៅអ្វីដែលល្អបានទេនិយាយមកទាំងខុសនិយាយទាំងមិនត្រឹមត្រូវណាដើម្បីតបតនៅបកគលដែរគេនិយាយមកនោះចុងទៅអ្នកខ្លះនៃខាងនោះគឺគេមិនមែនចាំតែតបយើងគ្រប់ពេលទេណាគេកាត់សិនណាតើការនិយាយនោះវាបានផលចំពោះខ្លួនឯងឬទៅដល់អ្នកដទៃសិនអ្នកខ្លះចេះតែពោលចេះតែនិយាយណាដូចគេថានិយាយឡងឡងឡងដូចជាកោប្រហោងក្នុងខ្ញុំវាយឮតាឡងឡងតែមើលក្នុងហោងខ្លុំនោះណាវាអត់ការទេអញ្ចឹងការនិយាយគួរពិចារណាថាតើការនិយាយនោះតើអ្នកស្ដាប់នោះទទួលបានយកទៅគិតពិចារណាទេបើមិនអាចថាមិនយកទេឈប់និយាយឬឈប់យ៉ាងណាតាមនឹងទៅព្រោះអីមនុស្សបើគេចេះទទួលយកចំណុចយើងនិយាយទៅម្ដងពីរដងគេទទួលហើយគេឈប់ឬគេយកទៅប្រណិប័តទេមនុស្សយើងបាក់បិទនៅការនិយាយស្ដីឬការទទួលអ្នកដទៃដោយខុសអីនឹងគម្របដកមូលមាត់ចិត្តយើងចាក់ទឹកយ៉ាងណាក៏មិនចូលដល់ដែរណាហើយការយើងនិយាយទាំងកំហឹងទៅចំពោះអ្នកដទៃខុសអីយើងនឹងចាក់ទឹកចូលមាត់ដបទាំងកំហឹងមួយបតិលតើសង្ឃឹមថាចូលប្រមាណភាគរយឬពេញគឺអត់អត់ទេអញ្ចឹងយ៉ាងណាមិញយើងទុកកំហឹងរបស់យើងហើយឬធូរស្រាលហើយទើបយើងនឹងអាចនិយាយបានភាគច្រើននៅបណ្ដាក្រុមគ្រួសារក្តីតែងតែទាស់តោះតែងគ្នាទំហឹងទៅវិញទៅមកហើយថាទំហឹងទល់កំហល់ខ្ញុំអញ្ចឹងវាហ្នឹងអញ្ចឹងហើយបាទជាថាមិនមានអ្នកណាដោះស្រាយជាងល្អអ្នកណាយកទៅត្រូវរៀងខ្លួនណាអញ្ចឹងធ្វើឲ្យមានបកាយចុះបកាយឡើងហ្នឹងតែងតែទាស់សំដីគ្នាវាយទៅអស់ជា
ឬបកើតនៅអំពើហ ংস ាក្នុងគ្រួសារកើតមានឡើងអានឹងដោយសារយើងមិនចេះគ្រប់គ្រងខ្លួនឯងដូចថាយើងមិនចេះគ្រប់គ្រងខ្លួនឯងបានផងទំរាំអីទៅគ្រប់គ្រងកិច្ចការងារឬគ្រប់គ្រងក្នុងក្រុមគ្រួសារបានណាគេថាមនុស្សម្នាក់គ្រប់គ្រងខ្លួនឯងបានប្រសើរជាងគ្រប់គ្រងលើអ្នកដទៃរាប់រយអ្នកញញុំណាអញ្ចឹងបើយើងទុកនឹងលំហឹងរបស់ខ្លួនឯងបានធ្វើអ្វីតែងតែមិនតក់កហល់មិនមានការប្រញាប់ប្រញាល់ធ្វើដោយទាំងមានសតិឬការមានភាពនឹងនៅច្បាស់លាស់ហ្នឹងហើយធ្វើឲ្យយើងនឹងដោះស្រាយឲ្យបានល្អហើយកំហឹងនេះវាមានផលលំបាកចំពោះមនុស្សការរស់នៅសពថ្ងៃនោះខ្លះយកតែកំហឹងការខឹងការក្រោធរបស់ខ្លួននឹងឯងធ្វើជាដំណោះស្រាយញញឹមសង្កេតមើលក្នុងបច្ចុប្បន្នក្តីមានវិធីណាដែលថាដោះស្រាយតិវិធីទេអត់មានទេណាដោយអីដោយសេចក្តីខឹងក្រោធនៅក្របសម្ដប់លើខ្លួនឯងมันបានគិតវែងឆ្ងាយទេគិតធ្វើម៉េចឲ្យប្រពេញចិត្តនៅអាសេចក្តីខឹងនឹងឯងត្រូវធ្វើបាបអ្នកនោះយ៉ាងម៉េចយ៉ាងម៉ាធ្វើម៉េចឲ្យតាបានឲ្យអ្នកនោះទុកវេទនាចឹងទៅរហូតអ្នកខ្លះដូចជាឧបមាថាគ្រោះសនៈគ្រោះចរាចរទៅចោះណាគ្រោះថ្នាក់បន្តិចបន្តួចថាអាចជាស្រ័យគ្នាបានណាអានោះឲ្យដោយចេតនាក្តីមិនចេតនាក្តីមិនដឹងទេប៉ុន្តែគ្នាតែមានកំហុសបើយើងយកកំហុសអាមកប៉ះមកបន្តិចទៅបង្កើតនៅពើហ ংস ារហូតទៅដល់មានការធ្វើឲ្យបាត់បង់នៅអាយុជីវិតឬរបួសធ្ងន់ធ្ងរតើវាកើតអ្វីកើតឡើងវាធ្វើឲ្យយើងនឹងជាប់ទោសទណ្ឌកំហុសការវាយដំច្រំធាក់នឹងយើងអ្នកខ្លះគាត់តែគេដំវាយគ្នានឹងមិនទាន់ដឹងច្បាស់ផងទៅជួយគេដែរណារហូតមានការបង្កគ្រោះថ្នាក់រហូតចង់បាត់បង់អាយុជីវិតក៏មានដែរអានឹងដោយសារអីដែរខឹងក្រោតនឹងឯងគេមានច្បាប់គេមិនមានវិតិវិធីដោះស្រាយគេច្បាស់លាស់មិនបាច់ចាំយើងយកកំហឹងទៅជាដោះស្រាយទេមិនដែលខេងប្រើកំហឹងឬដោះស្រាយនឹងយកមកប្រើប្រាស់វាវិធីល្អទេគេតែងតែមានការដោះស្រាយទាំងការនិយាយសម្របសម្រួលជាគ្រឿងសំណងឬតាមវិធានការឬតាហេតុកើតឡើងនោះយកខុសត្រូវនេះដើមចឹងណាបើយើងមានចេះគ្រប់គ្រងខ្លួនឯងទោះយើងទៅដល់ទីកន្លែងណាកើតហេតុការណ៍អ្វីមួយកើតឡើងឬគេអ្នកដទៃប៉ះយើងប៉ះគេហ្នឹងយើងអាចជាតុបកំហឹងឬការភ័យខ្លាចណាទទួលខុសត្រូវបើយើងអត់មានហើយកំហឹងខ្លាចគេវាយបើគេកំហឹងមានការដោះស្រាយជាទម្លាប់អញ្ចឹងហើយតែងតែឃើញមានថាមនុស្សម្នាក់តែតែមានការប៉ះពាលគ្នាខាងតែគេវាយទាំងគេនេះអញ្ចឹងម្នាក់ដែលគេត្រូវប៉ះនោះអត់ហ៊ាននឹងឈប់ដោះស្រាយជាមួយទេណាព្រោះអីវាជាទំលេមវាជាទំលាប់តែតែឃើញប៉ះអញ្ចឹងតាំងតែវាយតាំងតែជេរបចោអញ្ចឹងទូអ្នកណាក៏មិននៅដែរអញ្ចឹងតែតែមានកិច្ចវាយតែកិច្ចវាយតាំងខឹងតាំងតាមតាំងវាយណាយើងមិនមែនជាការជាកំហុសនឹងតែមានកើតឡើងអញ្ចឹងបើយើងមានវិធីដោះស្រាយចុះមកនិយាយស្រួលបួលណាភាកច្រើនតែតែកើតមានទៅលើបកគលសែបនៅគ្រឿងសង្វឹងມັນធ្ងន់ធ្ងរគាត់បាត់នៅការម្ចាស់ការខ្លួនឯងជាងជាដើមអញ្ចឹងទៅជួនកាលគាត់ទៅប៉ះគេហ្នឹងគាត់និយាយមកខ្លួនឯងត្រូវរហូតនឹងអាហ្នឹងធ្វើអីទោសទម្រាំយើងនៅជាមិនទាន់សែបនៅគ្រឿងសង្វឹងនៅយើងនឹងទុកកំហឹងខ្លួនឯងមិនបានចុះទម្រាំគ្រឿងសង្វឹងក្របសង្កត់ទៅហើយណាញាតិញោមគិតមើលវាយ៉ាងណាវាទាំងឲ្យតាគ្រឿងនឹងចូលទៅដូចជាខ្លាហាបន្តិចណាទាំងកំហឹងផងនឹងលែងគិតអីគេនិយាយមួយម៉ាត់មកនឹងអូរាប់ម៉ាត់ទៅវិញអញ្ចឹងការទោសៈនេះបើកើតលើបកគលណាបកគលនោះឯងតែមិនមានសេចក្តីសុខទេតែតែខឹងក្រោទុកចិត្តដូចគេថាមនុស្សខឹងខោអីពីការដុតកំហឹងឬការដុតនៅកម្ដៅខ្លួនឯងទេមិនមែនថាយើងខឹងនឹងគេអ្នកដតៃនោះខឹងជាមួយយើងទេតើយើងក្ដៅអាងភ្លើងនៅនេះមិនមែនអ្នកដតៃនៅខាងនោះក្ដៅជាមួយយើងទេយើងតែតើអ្នកនៅចិត្តនឹងក្ដៅជាងគេនោះណាខោអីពីយើងចាប់នៅដុំភ្លើងដែលក្ដៅនឹងទៅគប់គេ
ណែសួរថាអ្នកណាក្តៅមុនជាងគេអ្នកណាលេខដៃជាងគេគឺយើងនឹងអ្នកចាប់ហ្នឹងហើយណាអញ្ចឹងយើងគួរតែកាត់បន្ថយនៃការខឹងក្រោតណាបើថាកំហឹងនោះបើបកគោម្នាក់ខឹងខ្លាំងគួរតែយើងនឹងមានវិធីអីក៏កិច្ចកិច្ចទៅកិច្ចដើម្បីឲ្យធូរស្រាលក្នុងគ្រួសារមិនមែនជាអ្នកតាមសាធារណៈទេបើសាធារណៈបើឃើញមើលបបតិបត្តិបើថាបកគោនឹងថាប្រុងថាមិនលើកលែងមិនយាយស្រួលបួលមិនបាច់នៅក៏បានដែរណាមកមកកោឲ្យគ្រោះថ្នាក់កាន់តែធំណាហើយបើមានសមាជិកនៅក្បែរហ្នឹងក៏ហៅគាត់ជួយសម្រួលទៅមិនបាច់ចាំទៅដល់ឲ្យគាត់នឹងវិនិច្ឆ័យដោយគ្នាគាត់ទេហើយអ្នកចិត្តខាងក្តីណាឃើញគេវាយជ្រើដំអីមិនមែនមិនបាច់ចាំចូលរួមទេគិតថាតើបកគោនោះធ្វើអញ្ចឹងមកត្រូវអត់បើយើងចូលរួមតើវាមានអត់ដូចជាពីចុងខែឆ្នាំទៅក្តីហ្នឹងតែតែមានណាញាតិញោមមើលឃើញស្រាប់ណាការទេសនាចរគឺការប៉ះពាលគ្នារហូតមើលវវាដំត្រង់ធាក់គ្នាហ្នឹងហើយមួយទៀតនោះគឺទី3មោហៈសេចក្តីប្រកាន់ត្រង់ស្អឹងនឹងឯងមិនចេះណាមិនចេះប្រទៀបខ្លួនឬប្រដាក់ខ្លួនទេណាធ្វើឲ្យខ្លួនឯងហ្នឹងដូចស្អឹងអង្គទៅតែមានតែខ្លួនឯងតែអញ្ចឹងធ្វើឲ្យគេហ្នឹងឃើញគេនេះចឹងតែតែធ្វើឲ្យមានសេចក្តីដែលមិនសុខមិនសួលប្រកាន់នៅត្រង់ត្អឹងថាខ្លួននឹងជាក្រាន់បាវខ្លួននឹងជាអ្នកដែលអស្ចារ្យណែខ្លួនជាអ្នកដែលមាននៅសេចក្តីរាប់អានច្រើនក្តីឬអ្នកដែលគេស្គាល់ច្រើនក្តីនឹងឯងតែតែត្រង់ត្អឹងណាណែត្រង់ត្អឹងមកចាប់ថានិយាយពីពីម៉ាត់ទៅតបមួយម៉ាត់ពីម៉ាត់មកវិញចឹងទៅធ្វើដូចឯងមិនស្មើធ្វើខ្លួនឯងនឹងដូចជាមិនយាយមិនល្អជាមួយគេចឹងដូចគេថាចរិតមនុស្សម៉េចអនាគតមនុស្សរបស់វាសនារបស់មនុស្សនោះវាចាំដែរវាពិបាកកែណាទម្លាប់ចរិតលក្ខណៈនឹងណាអញ្ចឹងបើយើងប្រកាន់សេចក្តីត្រឹមត្រង់នឹងធ្វើដូចមើលទៅយើងមើលសភាពខាងក្រៅនឹងដូចមនុស្សនឹងពិបាកនឹងការទូមានព្រេនបដៅឬការពាកផ្ដាល់នៅពាកអវាទក្តីឬផ្ដាល់នៅពាកពេចទូមានណែនាំអីពិបាកអញ្ចឹងមនុស្សនឹងធ្វើឲ្យខ្លួនឯងនឹងពិបាកហើយនឹងពិបាកទទួលនៅអ្វីដែលពាកល្អល្អឬដឹកនាំដែលល្អល្អពីអ្នកដទៃពិបាកទទួលយកបានណាព្រោះកាន់ថាខ្លួនឯងនឹងអស្ចារ្យទៅហើយធ្វើឲ្យខ្លួនឯងនឹងជាមនុស្សដែលនោះប្រកាន់ខ្លួនអញ្ចឹងហើយពីបបាមិនដែលអ្នកណាគេក្រន់បើជាងថារៀនយ៉ាងណាក្រន់បើយ៉ាងណាក៏មិនមែនជាមនុស្សអស្ចារ្យផុតលេងទេណាអញ្ចឹងទោះតែយើងនឹងទទួលនៅពាក្យអប្រមរបស់អ្នកដតីខ្លះឬចំពោះអ្នកដែលនៅក្បែរខ្លួនក្តីយ៉ាងណានោះឲ្យបានល្អដើម្បីជាយកជាគំនិតយកជាប្រាជ្ញាយកមកពីដើម្បីយកខ្លួនឯងហ្នឹងមានសក្តីល្អយកទៅប្រណិប័តជាផ្លូវល្អឬដឹកនាំអ្នកដតីក្រោយទៀតហ្នឹងអាហ្នឹងមោហៈហ្នឹងឯងមួយទៀតហ្នឹងទី4មានអ្នកណាសក្តីវង្វេងងប់ងល់វង្វេងយល់មនុស្សយើងបើវង្វេងពិបាករកផ្លូវគេថាមនុស្សបើទៅវង្វេងនៅសតិណាពិបាករកគេថាចូលព្រៃបើវង្វេងផ្លូវនឹងអាចរកផ្លូវឃើញបើវង្វេងនៅសតិសសំបញ្ញៈពិបាករកនៅផ្លូវឃើញចាញ់ណាស់អ្នកយល់ណាអញ្ចឹងមើលបើយើងវង្វេងនៅស្មារតីប្រកាន់ថាខ្លួនអស្ចារ្យខ្លួនជាអ្នកមានប្រាជ្ញាមានអ្នកដែលគេលើកបង្គំបង្កើនច្រើនណាមើលអ្នកដែលធ្លាប់ដែលនៅទន្ទឹមគ្នាអ្នកសិសោះសសងនិយាយសាកសោឬពាកដែលល្អល្អជាមួយគ្នាបែរទៅជាផ្លិចឬប្រែកលាស់ទៅជាថាគេនឹងណាមិនល្អស្មើខ្លួនគេនោះមិនមានអ្នកដែលស្រឡាញ់រាប់អានច្រើនណាអញ្ចឹងមិនមែនជាការល្អទេមនុស្សពុំវែងទៅថាវែងភាពនៃដើមរបស់ខ្លួនណាជួនកាលមនុស្សប្រោផ្លាស់នៅចរិតរបស់ខ្លួនចាំដែរញញអញ្ជើញញញថា
ឧបមាថាម្នាក់ដែលមាននំហូបនិងអ្នកអត់មាននំហូបតើវាយ៉ាងម៉េចអារម្មណ៍ពីនឹងអ្នកដែលមាននំហូបគេតែងតែធ្វើញ៉ែមអ្នកអត់នំហូបអញ្ចឹងណាយ៉ាងណាមិញមនុស្សយើងក៏អញ្ចឹងដែរមានអវ័យលើសលោះគ្នាជាបន្តិចតាំងតែវាយរឹកវាយពាណាអញ្ចឹងណាហើយតែងតែនិយាយពាក្យលោះលើយបង្កើយបន្តោយបង្ហើបង្ហើយហ្នឹងណាដើម្បីថាខ្លួននេះជាអ្នកអស្ចារ្យណាជាមនុស្សដែលនៅដោយបានមកហ្នឹងដោយល្អល្អមនុស្សដែលបានមកមិនមែនត្រេកអរនៅរបស់ខ្លួនហ្នឹងហើយបញ្ជោះឬបញ្ចើអ្នកដទៃទេណាអាហ្នឹងគេថារបស់មកបានមកដោយដើម្បីយកចាញ់រកដើម្បីយកបញ្ចើអ្នកដទៃវាមិនមែនទេអាហ្នឹងធ្វើឲ្យខ្លួនឯងហ្នឹងវងវែងនៅសេចក្តីប្រកាន់សេចក្តីមិនដឹងខុសមិនដឹងត្រូវហ្នឹងណាជួនកាលបើយើងមិនដឹងខុសមិនដឹងត្រូវហើយញាតិញោមទៅកាត់ស្អីចំពោះអំពើល្អអំពើអាក្រក់នោះណាជួនកាលខ្លួនឯងធ្វើខុសរាប់រយមើលអ្នកដទៃមិននិយាយផងគេថាតួឯងតួគេមិននិយាយតួឯងមិននិយាយឆ្លៃឯងតែតួគេមើលប៉ាន់ភ្នំនោះជួនកាលអ្នកខ្លះខ្លួនឯងតែមិនមើលទោសបីទេចំពោះអ្នកដទៃមើលតាំងអាទោសតូចអាទោសមិនធំអីមកចាញ់អស់ហើយណាដើម្បីអីដើម្បីលើកថាខ្លួនឯងហ្នឹងជាមនុស្សល្អហ្នឹងឯងណាគិតថាមនុស្សអ្នកកើតមកមិនដែលល្អគ្រប់ដប់ឬមនុស្សដែលល្អឥតខ្ចោះទេណាតែតែមានកំហុសតូចមានទោសតូចទោសធំអញ្ចឹងទៅប៉ុន្តែយើងថាតើមនុស្សនោះទោសនោះអាចកែប្រែបានទេតើទោសកំហុសនោះអាចដឹកនាំបានទេបើអាចបានយើងកែប្រែទៅឲ្យវាល្អទៅហើយយើងអ្នកដែលមានទោសកំហុសហ្នឹងគួរទទួលយកមិនមែនថាទោសប៉ុណ្ណឹងប្រកាន់អស់អំណើអ្នកណាក៏ធ្វើដែរទោសហ្នឹងណាអញ្ចឹងមិនមែនទេគេតែងតែអ្នកមនុស្សស្លាមនុស្សល្អឬស្លាបញ្ញាគេតែងតែយកសំណាញ់ឬច្រោះយកទឹកថ្លាមិនមែនយើងក្រេបយកទឹកដែលទាំងកកកទាំងកំតិចកំទីយកទឹកបរិភោគទេណាអញ្ចឹងយើងឃើញដូចយើងថាមនុស្សម្នាក់បើប្រឡាក់អីខាងក្រោយឬខាងមុខឬមុខលើអីហ្នឹងយើងមិនអាចមើលឃើញទេបើអ្នកដតីជួយប្រាប់ណែនាំយើងអរគុណគេទៅណាអាហ្នឹងបើយើងប្រឡាក់មែនណាបើយើងមិនអរគុណហីបន្ទោសជេរចោលថាឯងរូបស្អាតមកតែថាឯងប្រឡាក់នេះប្រឡាក់នោះអាហ្នឹងថ្ងៃក្រោយទោះអ្នកឯងទៅចុងម្នងចំណោមទោះប្រឡាក់អីក៏គេមិនប្រាប់ដែរណាអញ្ចឹងកំហុសយើងគួរតែបើកចិត្តគំនិតនឹងទទួលយកខ្លះណាដើម្បីនឹងកែប្រែខ្លួនឯងទៅជាមនុស្សមួយរស់នៅជាមួយគេឲ្យបានស្រួលផងមិនមែនថានៅជាមួយគ្នាយូរយូរទៅណាដឹងចិត្តគ្នាលែងនឹងមានការអធ្យាស្រ័យនឹងគ្នាណាបាននឹងសុខណាគេថានឹងសុខស្គាល់នាយអាយច្រើនណាចុះអាតំបងនោះណាយើងគិតថាមកពីនាយពីអាយដូចគ្នាតើយើងអត់គិតថាតើការនិយាយការបកស្រាយឬការនិយាយយ៉ាងម៉េចតើវាមានប្រយោជន៍ទេណាមិនបាច់ចាំថាមនុស្សខុសឬត្រូវលែងស្គាល់ហើយមិនបាច់ជាការគិតអីវែងឆ្ងាយទេញញុំដឹកនាំយ៉ាងម៉េចគេស្ដាប់ក៏ស្ដាប់គេមិនស្ដាប់ក៏តាមដានទៅណាធ្វើម៉េចយើងអត់មានឧបនិស្ស័យនឹងគ្នានិយាយទៅគេមិនយកចូលនៅត្រចៀកឬគេចេះហើយឬគេមានហើយឬយ៉ាងណាប្របាណាណាហ្នឹងសេចក្តីមេញប្រកាន់លែងស្គាល់ទោសស្គាល់ត្រូវហ្នឹងណារហូតលែងដឹងគុណទោសរបស់អ្នកដែលមានគុណទៅទៀតណាអាហ្នឹងវាយ៉ាប៉ុញញោមណាមួយទៀតហ្នឹងទឹកថេណាសក្តីប្រកាន់តាមយោបល់ខ្លួនឯងយល់ខេងណាយល់ខេងហ្នឹងអញ្ចឹងការយល់ខេងរបស់មនុស្សម្នាក់ម្នាក់វាមិនមែនសុទ្ធតែដូចគ្នាទេចេះចង់យើងគ្រប់គ្នាវាសុទ្ធតែមានសក្តីល្អគ្រប់គ្នាហើយមិនមែនជាអ្នកខ្វែងគំនិតគ្នាទៅវិញទៅមកទេការយកខេងមិនមុះម្នាក់ម្នាក់មិនម៉ែសុទ្ធតែត្រូវទាំងអស់ទេគេថាគំនិត100
ខុសគ្នាទាំង100បើត្រូវទាំងអស់គ្នាមិនមែនទាស់តែងខ្វែងគំនិតគ្នាយោបល់គ្នារហូតមានបង្កនៅសក្តីបៀតបៀនឬរហូតដល់ការកាប់សម្លាប់គ្នាឬការកុំគួនគ្នាទៅវិញទៅមកជាដើមចឹងទៅអានឹងសុទ្ធតែមានការសក្តីល្អចឹងទៅកើតមកជាមនុស្សយើងម្នាក់ម្នាក់មិនមែនសុទ្ធតែដូចគ្នាទេណាកើតមកជាមនុស្សយើងម្នាក់ម្នាក់ហ្នឹងមិនដូចគ្នាទើបយើងនឹងទៀមទារាប់អានគ្នាអញ្ចឹងនេះញោមណាដើម្បីបដូរនៅតិយុបគ្នាទៅវិញទៅមកកើតមកមានមកពីចិត្តគំនិតរបស់យើងមិនរបស់យើងខុសគ្នាទើបយើងចាំបាច់ស្វះស្វែងរកនៅចំណុចរួមគ្នាញោមបើយើងកើតមកចេះតែច្រើនតែប្រេះឆាគ្នាទើបយើងនឹងណាត្រូវដឹកនាំគ្នារកសន្តិភាពជាដើមចឹងទៅមើលមនុស្សយើងកើតមកមិនដូចគ្នាទាំងអស់ទេការយកខេរបស់មនុស្សម្នាក់ផ្សេងមនុស្សម្នាក់វាផ្សេងប៉ុន្តែការចម្លាច់យកនៅគំនិតល្អមិនល្អយើងគួរពិចារណានៅគំនិតទាំងនោះសិនទើបយើងនឹងអាចរកសេចក្តីល្អមិនមែនថាគេផ្ដល់តិយុបល់ទៅវាសបតិយុបល់របស់ឯងនឹងទៀបរៀបបានទៀបក្មេងណាប៉ុន្តែអ្នករៀនខ្ពស់មិនប្រកាសតែចាំទាំងអស់ឬអ្នកដែលមានការរៀនចប់រៀនសភៅច្រើនមិនប្រកាសតែចាំទាំងអស់ជួនកាលផ្លេចដែរញោមណាមិនមែនមនុស្សគ្រប់គ្នានឹងរៀនចប់10 20ក្បាលរំលឹកទាំង10 20ក្បាលទាំងអស់ឡើងវិញទេជួនកាលពីរក្បាលជួនកាលក្បាលដបងផ្លេចជួនកាលអ្នកនោះគេចាំចំណុចហ្នឹងតែគេនិយាយមកមិនទទួលយកអាហ្នឹងវាយ៉ាងម៉េចវិញអញ្ចឹងយើងគូបើកនៅកំហនៅកំណត់យកបល់អ្នកដតីមិនមែនថាមិនស្ដីចៃស្ដាប់ណាចៃយកថាចេះចង់អ្នកឯងនឹងវាក្រាន់បើប៉ុន្តែអ្នកមិនក្រាន់បើហ្នឹងគេរៀនតែចំណុចដែលយើងអាសើបញោមយើងភ្លេចនិយាយមកយើងមិនបានស្ដាប់គេយកតែយកបល់គេគេតែងតែខេកំហុសរបស់យើងជាដើមអញ្ចឹងទៅតែយើងនិយាយមកមិនប្រាប់ខុសអីយើងគេប្រាប់ថាឆ្លធ្លាក់កន្លប់លាក់បណ្ដៅហើយបើយើងមិនតាមគេធ្លាក់ទៅញញុំណាហ្នឹងវិន័យរបស់យើងតាទីក្ដីការយកខេងរបស់យើងថាគេហ្នឹងមិនដល់ខ្លួនហ្នឹងជាដើមអញ្ចឹងទៅអញ្ចឹងហើយខ្ញុំកណាចូលរួមបានតែ5ចំណុចហ្នឹងទៅចោះនៅសល់5ចំណុចទៀតប្រគេនគុណម្ចាស់ហើយខ្ញុំក្រាសំដែងតាក់ទងនឹង5ចំណុចនេះមានការខ្វះខាតនៅចំណុចណាមិនពេញលេញឬការបកស្រាយមិនរបស់ក្បាយមិនសមនៅទុកបតីកណាគុណម្ចាស់និងញាតិញោមក្តីសូមអខន្តបៃធុខផងសូមប្រគេនអរគុណម្ចាស់វិញណាសូមរតនានិមន្តណាសូមអរប្រគុណយកពលម្ចាស់នៅនៅខាងមកប៉ុណ្ណេះអញ្ចឹងញាតិញោមសេចក្តីប្រទាំងឡាយជ្រាបគាត់ថាលោកម្ចាស់លើកច្រឡំមួយចំណុចត្រង់ទៅថាមានអ្នកហើយនឹងលោភៈលោកម្ចាស់លើកយកមានអ្នកតមកលោភៈលោកនឹងមានអ្នកអញ្ចឹងសូមញាតិញោមអធិស្ស្រាយក្នុងចំណុចនេះគឺមោហៈហ្នឹងប្រែមកថាការវង្វេងប៉ុណ្ណាមោហៈប្រែការវង្វេងប្រែថាលែងស្គាល់ខុសត្រូវហ្នឹងមោហៈដល់ទៅពេលមានអ្នកហ្នឹងប្រែថាការប្រកាន់រឹងត្អឹងប៉ុណ្ណាហ្នឹងគឺចំណុចដែលលោកម្ចាស់លើកឡើងមិញក៏លោកម្ចាស់លោកច្រឡំអញ្ចឹងសូមញាតិញោមទាំងអស់ជ្រាបទៅនៅក្នុងចំណុចនេះនៅក្នុងនេះលោកនិយាយអំពីតកតងជាមួយនឹងកិលេសាមីប៉ុណ្ណាកិលេសាមីនេះបានសេចក្តីថាមាគឺកិលេសកិលេសប្រែមកថាការសៅមកនៃចិត្តអញ្ចឹងចំណុចនេះប្រែមកថាការសៅមកនៃចិត្តអញ្ចឹងយើងត្រូវថាស្គាល់ឲ្យទៅជាចិត្តចិត្តគឺជាធំចិត្តគឺជាប្រធានចិត្តគឺជាអ្នកនាំលោកសំដែងថាលោកធម៌ទាំងឡាយមានចិត្តជាធំរួមប្រមូលផ្ដុំឧត្តមលើចិត្តចង់សោយឫសយំអន់ឬប្រណិតសម្រេចដោយចិត្តជាអ្នកកំណត់ជនណាមានចិត្តទោសៈកើតហើយឥតធ្វើល្អឡើយអាក្រក់ប្រកបទោះនិយាយស្ដីចង្រៃជូចត់ទាំងកាយទាំងមាត់អត់មានកុសលព្រោះតែអំពើអាក្រក់នេះនោះឯងក្តីទុករមែកដេញតាមបុគ្គលដោយកង់រទេះតែងតែវិលវល់តាមគោមង្គលដែលអស់ដូច្នោះដានគោទៅណាដានកង់ទៅនឹង
กูตายโยดังกมทเวประเฮกูตายสักซาทออาอ๋อยเจกมเอาจัดนี่นอมเตอร์อ่าวใจจังจัดนั้นคือจีดหอมให้ใบยืนดูจีโก้จังหยันย้อมดูจีโก้เอาหนึ่งนมจังบะโก้เอาตัวน้าในหนังกวาหรือก็รถแต่นั้นคือแต่งติดตามโก้นั่งให้จังนั้นคือเมียนจัดจีดหอมจำนวนมวยเทียบคือเมียนจัดจีปลอดเทียนโลกกฐวัตอย่างไรเมียนจัดจีปลอดเทียนปลอดซาปุ่มเมียนเอาไว้ทอมเลิศจัดดังสกดังตกมกกูอันัดสมรัยดาวจัดเจเนจัดใจบกูมีนจัดจักรลาลอหอยปมปรอปรดลายการนอมจำใบตัวในใจได้ปรอไปไกลแรงตัวรบกับไกลเธอตายกศลปรวจัดจักรลาบอดสับนุไอได้สกระมัยตามชอบบกูโดยสระมาลอันโตลเวอร์บุลตามพรานบุกโกยังโดยชนเอาเองโยนโรรีนระยะเนี่ยไอนาโยนโรรีนระยะจนไอนาเมียนจัดเจตลาปรัชนาจัดใจเถื่อบนอ้อยเตียนอัดเมียนจำใบได้สกโรแมงตะตายจนโนสมานโมตันีจังหยดโยมแตงหลายในขนมใส่ใดในจัดจังจัดนั้นบะสายมองโกจัดนั้นคือนอนมันโดนนั้นแต่อาวิจัยนะอย่างนี้ลมใจหลุดอันธาจัดนั้นคือชี้ดำน้าดาวตื้อในอารมณ์นะอย่างนี้จังโดยมาเลือกหลังปีสัปดาห์มณฑาจัดนั้นนะจัดนั้นคือเจ๋ยจัดนั้นคือชี้สับเพียวแบบไม่ยั้งได้ปีบ้านน้องกาครุ่มครองคุ้มครองปะนะจังเลือกหลังมันลมใจหลุดอันปีโลเพะนะโลเพศใดจำบ้านโตสะสิกใดขังกราดโมหะสิกใดวงเวงนะในเมียนเนี่ยกาประกันอังนึงตัดแทกาโยเคยเขาจุดน้อยจังอ้อนี้ยึดโยมจังหลายเจียพายโลเพะโลเพะโลเพะเนี่ยจังจุดนองอัดขมาบานนะควานนะสัตย์สัตย์สาวบนปุ่มเฮียนเทวเตียนปุ่มบนปุ่มเฮียนเทือเตียนปุ่มเฮียนอ้อยซีพ่ออำนาจปีเปรียบเสนาโตสักบารังคังนังเกอไออัดกัดเกาไกรไลเปียมุสาปุ่มบานโดยจัดบัดตายตอนหาน้อมอ้อยหังซาสรวานเนบนิดโมหะตะตายวงเวงโวลวุอาวิจีควาควายดักนอนหยดมัดปุ่เปียลอัปรแต่งใบรุมรัดดดโรกายจัดเรากิดมันยลเรื่องเกตุ่มเนเจตานักเฮินบนเกอันเจิญแต่เจตาเราวลบนเตียนโตยท่อมทานน้อมอมปลบนท่อมนอกดอทาลอยสักซอยโลเพะเนะสมกสมอินขมาบานนะควะนะเนะนาจังอ้อยจุยน้องทั้งไงนี่สังคมทั้งไงกลายทั้งไงนาเมียนอ้อยทั้งไงนาเมียนอ้อยอักระกรุบหมัดโกซาเมียนติดกับพลิกเชียยิมอักโกซาแตะเตี้ยมกู้คำกับจัดสุดจะรัดเรียซากับอ้อยบังบัดตุจะรัดอ้อยกัดหัดสังรมอันตรีปนัสมานโมตันีมันจังจมน้อยแตงนี่หยาดโยมแตงหลายคือนึกน้องจัดในขนมโลเพะโตสะโมหันให้เบียเชียอะกุศลจัดมุ้ยถวายเยินนางไอ้เล็บในขนมนรูนะให้เมียนเนี่ยนั้นกาประกันตั้งโดยลงยาหลักลางเมืองทากาประกันมันเจสดับเกมันเจสดับไอ้โยดับหุ่นไอ้ตลอดหดหนึ่งให้เตะแทงกายโยเคยเข้านะกายโยเคยเข้ามันดังก้นมันดังก้นมันดังก้นมันดังโตเชี่ยบกคนวงเวงตื่นจังจะดามเตยจมน้อยตีประมุ้ยมาเลิกประตอปีลงจ่าแต่มาดองเตยเห็นยงจำน้อยตีประมุ่ยปองสำในท่าไทยนะปนนะไทยนังปลายมาทากาง่งูกงวยในจัดนะจัดนั่นคือเมียนในกาซาโมงนั่นยันยมซาโมงนั่นบางสิ่งใดท่าจัดนั่นตายแต่เมียนกาเชื่อจะรอนะบนในใจเต้คือเชื่อจะรอเชื่อจะรอนั่นคือการง่งูง่งูบ้าพนักมันรู้นั่นนะยันยมยันยมตราบเคยจังนะขมันปีดามไอจ่าจ่าก่อนใหญ่ท่านั่งหายดีต่อไงจังกู้เด้ไห
ai cũng chơi mà lấy nè nó chán cứ nhận nhom score lấy cứ bộ cô chơi bao nhiêu mình rồi mình coi chăm tập hoa pre sầm nan đây mình đọc đẹp đó mà ao chân roti cho mà ăn này chất nắng ăn bàn lao ấy nè cứ chất ngủ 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 lắm bao nhiêu mình rồi chơi cho nó ô nè để không pho này bộ cô chơi nhận nhom mới à la sa sa của tao nó nhận nhom à la sa sa của tao thẹn năng nè bộ cô chơi rồi trap mình bàn tê nè à thật là sắc bởi tìm mối cứ à là sắc tắc của tao sắp bắn bộ cô chết mình chẳng nét đăng à sắp ba sắc của tao thả năng bộ cô khuyên chẳng nét đăng khuyên trọc sắp bát à thật là sắc của tao mất tăng bộ cô khuyên trọc cứ bộ cô đại khuyên nở mất à mất ta sắc của tao sọc kháng bộ cô đại khuyên mất cứ rồi mấy khuyên bôn nè à mình sẽ thấy sọc ở chia sài à sọc khá sạc của tao bọn nhằng bộ cùl đại khuyên là sọc hói cư rọc bọn mình khơi đi à bọn nhà sạc nập biên sẽ vàng bộ cùl đại mình rô nập biên mình rô à mình rô bọn mình rô có sao thế rồi mấy mình tật ăn nập biên lào chắc bộ cùl chơi mình tốt của mùi nắng ạ tầng bì sập băng tập mau thể năng tập mà tiết nà mật tăng nà tập mà tiết mớ miền chẩm nẹt đắng tạp máu trop tạp máu mất dịch đầy sốc trop mới chia sẻ cho nhóm cư mới tìm mũi cư chùm nét đắng tì pí và tạp máu trop tìm mũi chùm nét đắng tì pí trop tì bay mất tì bôn dịch đầy sốc tì pram bôn tì bầm môi tà piền nè nhận nhóm chẳng bờ bờ cô lại chớ cư mà rồi mây mình xùm rách nơi bởi giáo tàng pram mùi giang nâng lao ý nè bởi nè mình xùm rách lao ý chúng ta chấm nói ti bầm mũi cứ bản năng chắc là sao dương pi và liệt lấy chấm nói ti bầm pi cứ mất tẹt mất tờ vẹt của ban hình nhóm à bị tờ vẹt cứ dịch đây chơi chụp này chặt ba dịch đây thay chặt nó cứ chơi chơi lư kê thay này cái thay nó một cột nhạp áo chưa được cột một cột nhạp áo mình tăng sụp được trong sạch thì lao ý lư kê tháo và bột trải này và bột trải nó nẹt nỉ bậc cai nẹt nu bậc cai hay ho hay hóp từ đó tam kê nâng ai nhá nâng cứ chưa bậc cô đai tay để miên ca mình tăng nơi không à rom chia cẩn đá mình tăng nơi à rom ngọc ra sanh a sam phật bảo an trác bậc ca sanh đại thay giảng mấy nhân nhóm thành nạp thệ sanh tệ bà rằng sục hằng bùm miên dịch đây sốc đỏ tây ná cai ông pi dịch đây ngọc lao bởi dương trong ba dịch đây sốc ca miên đòi dưới mình tay bởi dương rồi sẽ đây ngập cay ngập chất ở bàn tế rồi mấy rồi nó sẽ đây sọc nước co mình bàn màu đai hay sẽ đây sọc từ nước co mình sọc đỏ bỏ xa đai cứ sọc được trong lô cây tê sọc đai bỏ xa cứ biết sản má xam bút bỏ xa mấy tháng miên tài sọc ê con tạ bỏ mặt biển tê cứ sọc được trong bẹp bỏ mặt biển nâng tập sọc chia ạ mặt tạ lên tờ lóp cả tộc tịt lao ý hay chùm lại dương sọc lô cây dạng ý cứ sọc lô cây ní cứ sọc hai tộc nâng tờ lọc tờ tộc sọc hai rồi mến tờ lọc tờ chìa tộc vinh vâng á nâng chùm nói tì pram pi chùm nói tì pram bấy ở thanh trạng sẽ đầy riêng miên này chật đôi ạc mà lượng lãng thà ca riêng miên này chật nâng cứ chật rồ vơ rồ vi chật nâng miên ca kết cù vên chân ngay bà rom pi côn bà rom pi châu bà rom pi khmui nè bộ cô này để sáp nó nhiệt dùng mình hạt ấy mang chia bộ cô tiệp sáp kê mình ao vô sầm lên comment dùng mà nơi bài kê mình ao lư sầm lên sạch mon sạch ti sạch trục bay cô mon tiền đang được thấy đời sai cái tha cả na bờ sân chỉ quan lư sầm lên chẳng ngon năng ạ cứ thưa ở quan năng ấy chót chấm pè đọ nợ ron thá chờ anh cho chẳng nữa nên chơi một pi chơi nhiệt nhôm triệm chẳng tới câu cất tha chất nâng cả nà bởi dương nơi cho chấm phẹt chấm bôi nâng và thâu kháng kran ní bởi sân chỉ dương đếch cho bắt tới cả nà của dương rồi mình chắp cầm nát và đếch sân thị được nông tì nô chạy chia mần khàn bởi ná chẳng nhận nhóm tru chiếp cho thà cầm ôi chất nâng riêng mi sổ mai kết đỏ với đế ớt bởi giói ớt ban ca cô tể dô ả rong dô chất ní mà nâng khơi nâng khôn bộ phút khôn bộ thoa khôn bộ sóng năng tư chất dương lây sài mòn bên tay bởi chất dương riêng miên năng chất dương sài mòn nhận nhóm sài mòn tới cứ bà ba nông ca rôn nơi nó cứ rô mênh rô xịt đầy sốc năng ọt bàn lao ý nó chùm nói ti bàm bầy chùm nói ti bàm bôn cứ hệ nó ạ hệ rệ cạp hiệp rươi gửi hạ xịt đầy rươi gửi hạ hệ rệ hệ rệ năng prai mò thật xịt đầy khmạc bà
សេចក្តីខ្មាស់បាបនឹងបានសេចក្តីថាញាតិញោមទាំងឡាយគូគប្បីមានសេចក្តីខ្មាស់បាបនេះសេចក្តីខ្មាស់បាបនេះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ប្រកាសសម្ដែងដែរថាបុគ្គលដែលសាបព្រោះនៅបាបរមែងណារមែងទទួលបាននូវសេចក្តីទុកបុគ្គលដែលមានដំបៅហើយមិនឈឺយកឈើទៅចាក់ដំបៅនឹងគឺរមែងឈឺយ៉ាងណាមិនបុគ្គលដែលមានបាបជារបស់ខ្លួននិមន្តមកហើយតើទៅពេលចុងក្រោយបុគ្គលនឹងបែរជាទៅប្រព្រឹត្តអំពើបាបនឹងថែមឡើងទៀតព្រៀបដូចជាបុគ្គលយកឈើនឹងឯងទៅបុករុកដំបៅដែលឈឺស្រាប់អញ្ចឹងវារឹងរឹតតែឈឺនឹងខ្លាំងក្រៃលែងមែនតើណាញាតិញោមខ្លាំងក្រៃលែងមែនតើអញ្ចឹងសូមបញ្ជាក់ញាតិញោមថាបុគ្គលដែលធ្វើអំពើបាបរមែងទទួលបាននូវអំពើបាបរមែងមិនទទួលបាននូវសេចក្តីសុខឡើយសេចក្តីសុខគឺលោកសំដែងថាបុគ្គលមិនធ្វើបាបនោះញាតិញោមអាត្មាលើកឡើងថាសុខខោបញ្ញាសឧជយោនោះស្កេរយាឬក៏ការធ្វើនៅបុណ្យកុសលជឿឬដើម្បីនាំមកនូវសេចក្តីសុខគេមិនដែលសំដែងថាបុគ្គលដែលធ្វើសេចក្តីបាបឬធ្វើអំពើបាបនោះរមែងបានសេចក្តីសុខទេគឺអត់អញ្ចឹងទេណាអត់អញ្ចឹងទេគឺបុគ្គលក៏បីខ្មាស់នៅអំពើបាបប្រៀបដូចជាយើងខ្មាស់នៅការអាក្រាតកាយអញ្ចឹងយ៉ាងណាមិញសូមឲ្យខ្វះបុគ្គលបាបសូមឲ្យខ្វះនៅអំពើបាបដូចជាយើងអាក្រាតកាយដូចនេះដែរណាចំណុចទី9ចំណុចទី10គឺខ្លាចបាបប៉ុន្តែអតបៈសេចក្តីខ្លាចបាបឬក៏តក់សុតជាមួយនឹងអំពើបាបបុគ្គលភាកច្រើនញាតិញោមគឺតែងតែនិយាយថាមិនចង់ធ្វើអំពើបាបទេខ្លាចបាបណាស់ប៉ុន្តែតាមការពិតបុគ្គលនឹងចូលចិត្តអំពើបាបតែងតែប្រព្រឹត្តនៅអំពើបាបនឹងជាញឹកញឹករឿយរឿយបើញឹកញឹករឿយមកសេចក្តីថាបុគ្គលនឹងតែងតែគោរពតែធ្វើអនុវត្តនៅអំពើបាបនឹងញឹកញឹកហើយតែងឆ្លៃថាខ្ញុំខ្លាចបាបណាស់ប៉ុន្តែបែរជាធ្វើនៅអំពើបាបអញ្ចឹងបុគ្គលគួរកុំគប្បីធ្វើនៅអំពើបាបព្រោះអំពើបាបនេះគឺវាជាគេហៅថាជាអាវុធមួយធ្វើឲ្យយើងនឹងឯងឈឺចាប់ចង្ចិតនេះចង្ចិតទៅបរលោកណាញាតិញោមអញ្ចឹងយើងដឹងអញ្ចឹងទៅក៏លែងមានការដែលយើងជាប់ចំពាក់ឬក៏មានការភ័យព្រួយបារម្ភហើយសូមអាត្មាសូមលើកឡើងថាបុគ្គលដែលស្លាប់ដែលខ្លាចស្លាប់នោះដោយសារឯងដោយសារបុគ្គលនឹងឯងបានប្រព្រឹត្តអំពើបាបច្រើនតែបើបុគ្គលបានប្រព្រឹត្តអំពើល្អច្រើនគេមិនខ្លាចបាបទេណាមិនខ្លាចបាបទេអញ្ចឹងយើងគូកុំកប់3ប្រព្រឹត្តនៅអំពើបាបកាលណាបើយើងលែងប្រព្រឹត្តនៅអំពើបាបណាញាតិញោមយើងលែងមានសេចក្តីលែងមានសេចក្តីគេហៅថាមានសេចក្តីខ្លាចនៅក្នុងខ្លួនហើយទៅទីកន្លែងណាក៏ដោយយើងតែងតែសុខសប្បាយហើយមានទីពឹងដ៏ប្រសើរណាមានទីពឹងដ៏ប្រសើរនឹងគឺបានសេចក្តីថាយើងនឹងឯងយកបុណ្យកុសលយើងបានធ្វើដល់ក្រាំងអាត្មាអញបានធ្វើអំពើល្អហើយអញ្ចឹងអាត្មាអញមិនខ្លាចឡើយអំពើបាបបុគ្គលដែលមានអំពើល្អអំពើល្អឃុំក្រងណាឃុំក្រងបុគ្គលនឹងធ្វើឲ្យបុគ្គលនឹងរីករាយធ្វើឲ្យបុគ្គលនឹងស្រស់ស្រាយប៉ុណ្ណោះជាលំដាប់លំដោយអញ្ចឹងកុំឲ្យធ្វើឲ្យជីវិតនឹងណាធ្វើឲ្យជីវិតនឹងអណ្ដែតប្រសើរទៅដោយឥតធរណាឲ្យឥតធរឲ្យធ្វើឲ្យខ្លួននឹងឯងជាប់ជំពាក់ឲ្យខ្លួនឯងនឹងឯងខ្លាចនៅអំពើបាបខ្មាស់នៅអំពើបាបអញ្ចឹងទៅប៉ុណ្ណោះអញ្ចឹងបានលោកសំដែងថាបុគ្គលណាខ្ញុំភ្ញាក់ខ្លួនហើយណាញាតិញោមនៅពេលស្រីក្លៀនរសជាតិណានៅពេលស្រីក្លៀនដឹងរសជាតិឆ្ងាញ់នៅពេលស្រឡាញ់ដឹងថាភាពល្អស្អាតនៅពេលអស់ដើមដឹងនៅពេលអស់ដើមដឹងពិតជាខាតនៅពេលប្រមាថខាតជីវិតកាប់គាស់លីសែងដឹងកម្លាំងកាយជួបភ័ក្រជួបភ័យអន្តរាយដឹងកម្លាំងចិត្តពេលធ្លាក់ខ្លួនក្រដឹងចិត្តមិត្តណាអញ្ចឹងញាតិញោមទាំងឡាយណារស់ក្បែរយូរពិតឥតដឹងកិលេសចឹងញាតិញោមតែទូសាញាតិញោមទាំងឡាយជ្រាបអញ្ចឹងទៅក៏កើតនៅសេចក្តីសង្វេគនៅក្នុងខ្លួនរបស់យើងហើយក៏យើងនាំគ្នាបដិបត្តិធ្វើខ្លួនឲ្យល្អប្រសើរហើយទីមកណាឲ្យដឹងថាខ្លួនយើងយ៉ាងណាយ៉ាងណីក៏យើងគប្បីដឹងណាញាតិញោមគប្បីដឹងថាជីវិតរបស់យើងនឹងវាមិនប្រមាណទៀតទេណាមិនប្រមាណទៀតទេប្រកាសជានឹងវិនិច្ឆ័យអន្តរាយចាកនៅសេចក្តីរស់នៅនេះនឹងធ្វើឲ្យខ្លួនយើងនឹងឯងបានប្រក
អបដោយសេចក្តីសុខរកសេចក្តីសុខដាក់ខ្លួនយើងជាខ្សែប៉ុណ្ណារកសេចក្តីសុខដាក់ខ្លួនយើងតាមមាគ៌ានៃព្រះពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធបុគ្គលថាជាបុគ្គលសប្បុរសជាបុគ្គលដ៏ល្អប្រពៃជាបុគ្គលប្រសើរក្រៃលែងនៅក្នុងជីវិតរស់នៅនឹងណានៅក្នុងជីវិតរស់នៅនឹងសូមញាតិញោមទាំងឡាយជ្រាបអញ្ចឹងទៅក៏នាំនៅខ្លួននឹងឲ្យរីករាយប៉ុណ្ណាឲ្យរីករាយឲ្យប្រសើរក្រៃលែងក្នុងភាវៈជាមនុស្សបើក្នុងភាវៈជាមនុស្សនេះឯងអញ្ចឹងក៏ដូចជាយើងប្រឡេកមើលទៅពេលវេលាក៏ដល់ហើយញាតិញោមក៏ដល់ពេលវេលាហើយសូមញាតិញោមទាំងឡាយជ្រាបអញ្ចឹងទៅក៏សូមមេត្តាករណខន្តីអភ័យអត់ទោសពីសំណាក់ញាតិញោមស្រីប្រុសប្រជាពលបរិស័ទទាំងឡាយប៉ុណ្ណឹងចុះហើយជាចុងក្រោយសូមជូនបងជួយកសាប្រកេនចែកជូនញាតិញោមទាំងអស់សូមបានសេចក្តីសុខសេចក្តីចម្រើនរួចផុតចាកទុក្ខគ្រប់គ្រួសារព្រះអង្គគ្រប់គ្រួសារគ្នាប៉ុណ្ណោះសូមអនុមោទនាពីកម្មវិធីសង្ឃាធិការពុទ្ធសាសនាសូមធ្វើការដាក់មកសក្ការៈនឹងចម្រើនពលី